តោះ Hello សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីហើយវីដេអូថ្ងៃនេះគឺខ្ញុំអត់បានលេងជាមួយនឹង game អីទេដោយសារខ្ញុំគឺចិត្តប្លង់អីអញ្ចឹងខ្ញុំអស់ content ធ្វើក៏បានមកប្រាប់អ្នកទាំងអស់គ្នាពីរបៀបរកលុយនៅក្នុង YouTube គឺមួយខែបានច្រើនខ្លាំងមែនទែនបាទសិនជា content យើងល្អហើយមានអ្នកមើលច្រើនហើយយើងធ្វើការអីច្រើនធ្វើការតា app ពីរនេះទេឥឡូវគឺខ្ញុំមកប្រាប់ត្រួសត្រាសសិនជាដំបូងខ្ញុំចូលមកកាន់ Gmail មកហើយយើងចុច profile ហ្នឹងហើយបន្ទាប់មកយើងចុចពាក្យថាmanage your Google account ហើយយើងអូសមកក្រោមចុច add other account ហើយចុច Google មកអាហ្នឹងសម្រាប់នៅលើ iPhone យើងចុចអានេះទៀតទៅអត់សូវចាអ្នកបង្កើតនេះមកដាក់សម្រាប់ផ្ទើខ្លួនហ្នឹងហើយយើងដាក់តាមចឹងមកអាហ្នឹងគ្នាយើងដាក់ឈ្មោះទៅដាក់អីដាក់ទៅហើយខ្ញុំដាក់ថន official អញ្ចឹងទៅនាមតកហ្នឹងយើងមិនបាច់ដាក់ក្បាលហើយយើងចុចនេះទៀតមកថ្ងៃខែឆ្នាំហ្នឹងយើងត្រូវការដាក់ថ្ងៃខែឆ្នាំសិនទៅចឹងខ្ញុំឧទាហរណ៍ខ្ញុំចាដាក់ដាក់ទៅហ្នឹងខែ2 2009អញ្ចឹងទៅសារហ្នឹងចាដាក់ដាក់ទៅភេទយើងដាក់ភេទយើងមកអត់ត្រូវទេច្រឡំគ្នា sorry លេងដាក់ខែមករាធ្វើហើយមិញច្រឡំខែកុម្ភៈថ្ងៃទី31ទៅប៉ែខ្លាំងឥឡូវចុចអឺមួយណាក៏បានមួយណាអានេះខ្ញុំបង្កើតខ្លួនឯងអញ្ចឹងខ្ញុំរីកមិនឲ្យចុចអាទី1ទៅអាហ្នឹង password ខ្ញុំដាក់អីដាក់ទៅខ្ញុំគឺមិនបាច់លាកទេអាសារហ្នឹង account ខ្ញុំអត់បានបង្កើតទេចាដាក់ដាក់ទៅយើងដាក់លេខតែប៉ុណ្្នឹងគឺកើតទេយើងធ្វើការសញ្ញាជាមួយនឹងអក្សរទូចអក្សរធំអញ្ចឹងទៅឥឡូវគ្នាដាក់ password មកជាមួយចាំតិចគ្នាដាក់អក្សរធំហើយសតទូអញ្ចឹងទៅនឹងឲ្យធ្វើការលេខទូរស័ព្ទយើងមកហើយ verify វាទៅវានឹងផ្ញើលេខកូដមកហើយយើងដាក់កូដ6ខ្ទង់ទៅហើយប៉ុណ្ណឹងឥឡូវយើងតាកតងជាមួយនឹង YouTube ម្ដងចូលមកកាន់ YouTube មកហើយពេលយើងបង្កើតហើយវានឹងចេញតម្រងបែបនេះយើងចុចពាក្យ channel ឬក៏ post ហ្នឹងហើយចុចពាក្យ create channel ឬក៏បង្កើត post ឥឡូវចុចមក OK ឥឡូវយើងចុចអានេះទៀតទៅគឺវាបានបង្កើត channel ហើយឥឡូវយើងចូលមកកាន់ profile យើងនេះគឺជា channel របស់យើងហើយអ្វីដែលយើងគួរធ្វើបន្តទៀតគឺយើងចុចនេះមកចុចអឺនេះ edit profile ហើយកន្លែងនេះចង់ដាក់រូបអីដាក់ទៅស្រេចតែយើងហើយនេះឈ្មោះ channel យើងយើងចង់ដូរក៏បានមិនដូរក៏បានហើយអានេះគឺយើងកន្លែងយើង share ឯកជននេះយើងបិទទៅអានេះគឺយើងកន្លែង say ដាក់ please subscribe ក៏បានហើយយើងធ្វើវីដេអូទាក់ទងនឹងអីដូចខ្ញុំអញ្ចឹងអឺហើយបន្តមកយើងចុចកន្លែង tray 3ចុចអាក្រោមនឹងមកអត់ទៅក្រោមចុចអានេះអឺហើយបន្តមកអាកន្លែងហ្នឹងគឺយើងមានចម្ងល់អីយើងអាចសួរគេបានណាអញ្ចឹងបើអ្នកទាំងអស់គ្នាមានចម្ងល់ទេយើងអាច back មកក្រោយវិញ back ទៀតហើយអ្វីដែលយើងគួរធ្វើនោះគឺចុចអានេះហើយយើងបង្កើតវីដេអូអាហ្នឹងគឺវីដេអូខ្ញុំយកពីគេមកឧទាហរណ៍ដានមកចាំតិចគ្នារៀង OK ហើយនេះគឺវាហើយហើយដូចជាអត់មានអ្វីទៀតទេចឹងគ្នាគ្រាន់តែដាក់កន្លែងនេះមកចង់សេអីសេទៅកន្លែង post ហ្នឹងហើយវីដេអូដែលតាកតងហ្នឹងគឺតាកតងជាមួយនឹងស្អីគេឥឡូវកន្លែងនេះគឺដើម្បីដាក់អាហ្នឹងបានយើងត្រូវការផ្ទៀងផ្ទាត់ផ្ទៀងផ្ទាត់ជាមួយនឹងលេខទូរស័ព្ទហើយឲ្យវា YouTube ហ្នឹងផ្ញើសារមកយើងហើយយើង verify ទៅអញ្ចឹងគឺយើងអាចបង្ហោះបានហើយអញ្ចឹងធ្វើការបង្ហោះទៅគឺប៉ុណ្ណឹងឯងយើងអាចរកលុយបានហើយដោយគ្រាន់តែបង្ហោះយូរយូរទៅយើងបានជាមួយនឹង 1K subscriber ជាមួយនឹងគេគេមើលវីដេអូយើង4000ម៉ោងតែប៉ុណ្្នឹងឯងអញ្ចឹងវីដេអូនឹងមានតែប៉ុណ្្នឹងទេសង្ឃឹមថា នឹងនឹងជោគជ័យទាំងអស់គ្នាបាទ។